ជំរាបសួរបាទថ្ងៃនេះគឺអត់មានដំណើរកំសាន្តទៅណាឆ្ងាយទេគឺនៅផ្ទះតែម្ដងបាទដោយសារតែថ្ងៃនេះគឺជាថ្ងៃបុណ្យជាតិរបស់គេបាទអញ្ចឹងយើងឈប់សម្រាកពីការងារទាំងអស់គ្នាបាទអញ្ចឹងហើយធ្វើមកភិកនិចបាទញ៉ាំអីនៅផ្ទះជុំគ្នាហើយថ្ងៃនេះក៏មានម្ហូបច្រើនផងដែរបាទដូចជាបាទចាំខ្ញុំរៀបរាប់ឲ្យមើលម្ដងមួយប៉ុន្តែម្ហូបនោះអត់ទាន់ឆ្អិនទេបាទដោយសារតែអានិញណែអាឡៃចាំភ្លើងមកបង្កាត់ភ្លើងមិនទាន់បានល្ងើកល្អទេហើយដបងនេះគឺយើងមានដូចជាសាច់ឆ្លុះបាទអញ្ចឹងងៀតឆ្លុះនេះគឺជាថ្មីដៃរបស់ប៉ាអញ្ចឹងទំនងមែនទែនបាទអាំងកៅម៉ាស៊ីនសិនទេបាទហើយមកហូបនោះក៏នេះបាទអត់ទាន់រៀបចំហើយទេមានដូចជាអូហូវ៉ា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 វជើងក្តាមបាទអីមិនមានតែជើងមានសាច់ដែរហើយនេះ crawfish បាទនេះ crawfish បាទបីកេះធំធំបណ្ដោយបាទបាទថ្ងៃនេះញ៉ាំឯណានៃម្ដងបាទនេះតែយើងខ្ញុំគាត់ថាភ្លក់ពោះខាងប៉ុណ្ណានៃបាទក៏ភ្លក់ទេបាទអូខេតោះឡើយឆ្អិនបណ្ដាបណ្ដាហើយបានហើយអស់លុយមកហើយខ្ញុំហ្វូគីក្បាយក្បាយអាំងធ្វើយកឡើងអត់សុកបំអស់អត់សុកដល់ពេលខ្លាំងជីចុះជីឡើងបំញ៉ាំដាក់នៅវិញញ៉ាំទៅយំបន្តិចសិនអូនបាទជួបជាមួយនឹងកំពូលចុងភៅដៃឯកប្រចាំតកូលកូនពៅកំមុំកូនមួយបាទហើយមិនធម្មតាទេបាទថ្ងៃនេះគឺពិតជាមានភ័ព្វព្រេងវាសនាមែនបានភ្លួតមកស្នាដៃបាទស្នាដៃនេះគឺស្នាដៃតូលបាទមិនស្នាដៃឯងទេព្រោះគាត់មានដៃ2បាទអូហូបាទដបងយកទៅលាយគ្រឿងសិនហើយគ្រឿងនេះមកគ្រឿងលាយរួយហើយណាទៅច្រើនមែនទេចែកទីជាមួយជើងក្តាមចំរោវែងទៅអីវែងតិចមិនចឹងតែរលាក់ដៃបាននេះកូនកំបាត់បាទ
ជំនួយការចំភៅបាទឥឡូវនេះដើម្បីយើងធ្វើមកតទៀតបានតឡើយយើងនេះបាទ Guinness ណាពាក់កដាលហើយណាអូទឹកខ្មៅបាទ Guinness តិចទៀតហើយយើងធ្វើការចាក់ចូលនៅ crawfish របស់យើងបាទអូវ៉ាវឈ្ងុយមែនទេបាត្រូវការអ្នកកម្លាំងតិចកាយអីកោហើយមើលតើកូនពោដូចកម្លាំងអត់ដល់ទេចូលហើយបណ្ដានៅតកចាំលើកឡុកyummy.
យើងថតគ្រឿងនៅក្រុមដល់ក្រុមឆ្នាំនេះឆ្នាំបុរាណតាំងស្ដេចសៀមនោះនៅក្រោះរ៉ូបេអូក្តៅក្តៅ fresh fresh ក្តៅល្អក្តៅល្អដាក់ទឹកខ្លះទេដាក់គីនេះដាក់បាវែចេញចេញពីក្តៅមកណាអានេះមិនតន់លើតែទេហ្នឹងទៅក៏បានទៅទៅបណ្ដាបណ្ដានេះចាប់អោយនេះបន្តិចសិនអូនទៅមកដល់ណាកាមីកូនទៅមកដល់ណាបាទអូខេចេញមក20ដល់បាញ់គុកក្ដាមអីឃើញគុកក៏ចាំដាក់ឲ្យមកលាលើអត់ឡាមកឯងទៅបងមួយណាញ៉ាំស្ដាមបាយមកស្ដាមមកយកបងបើអូថែមពីរកណាមួយកន្លែងហ្នឹងមកតាមកន្លែងហ្នឹងហើយបងចេញមួយកន្លែងយេសុំពីសើចទៅដល់ឡៅយើងចង់ធ្វើកន្លែងមកកន្លែងតាកន្លែងទៅមករះមកអារះបីពីរណាអើយមកកន្លែងនេះស្រួលអង្គុយកាយឡាហាយយេអូពេលយកបងមើលកូនមើលថាមើលកូនអីគួយបែអូនអូបើវាទីស្រួលបាទថ្ងៃយកវាជ្រាមស្រៃលើបែដល់មុខទៅប៉ែទៅអីមិនបាច់សុំច្បាប់វាស្រួលទេគេត្រូវការតែវិញពីមើលមុខអ្នកចាំញ៉ាំក្តាមហ៎មើលអឺមើលមុខអើយអស់មកថាហើយ22ក្តាមម្ដងមើលក្តាមម្ដងក្លុកមិនទៅនេះតើជាសើគោផ្សេងអូវ៉ាឈ្ងុយមែនទែនបាទមួយគ្រឿងអាហ្នឹងចាំមកណាគេគេគេអត់ដឹងមកដាក់ថាស់មួយមកចាច់មើល
ឲ្យតើវាលឿនតកទៅបានអានឹងក្តាមនឹងគេស្រស់ហើយហ đại bông thưa mọi người stainless steel ngon đấy đã lên đúng không ចាក់ crawfish ចូលបណ្ដោយទៅថែមបៀម្ដងថែមហ្នឹងចាអត់មានថែមគ្រឿងទៀតណាបាញ់ទៅថែមនោះចានោះអត់គ្រឿងចាចាខោឬក៏ប្រៃហើយលក់ប្រៃហើយមិនចាក់ថែមអីចឹងអត់ទៅអត់ហេយ៉ាឥឡូវនេះគឺថាអស់ពីវគ្គក្តាមក្តាមមិនទាន់ចប់ផងអស់ crawfish ហើយឥឡូវដល់វគ្គបុកល្ហុងម្ដងមកមើលអ្នកបុកល្ហុងដោះតោះស្ទាយលុញគ្រូឆ្មាហ្នឹងមកមកគ្រូឆ្មាងាប់ហ្នឹងអ
ឆុងលៀងទាំងជុំដាក់ក្រូចស្អីធ្វើប្រអែមហ្នឹងចានណាចម្រើនប្រជជនបំម៉ៅបាទលើចាប់បាត់ហើយហើយក៏សូមបានលោកមូទនីអើបាទទីណាចម្រើនដល់អាយុដល់90អញ្ចឹងស្មាក៏សូមចម្រើនពរញោមចាអូ54 69 70លុយអនុមោទនីអូយប្រឡងខ្លួនចំពោះប្រឡងខ្លួនវាណាស់ហ្នឹងក៏ចិត្តកលាស់ដែរអាឡូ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 ត្រេនខ្ញុំពេករហូតកូនត្រេនខ្ញុំមកអាឡូគេណានេះមើលណែអាឡូពេកបានតម្រាច់គឺវគ្គនេះគឺថាវគ្គនាទីចម្រៀងវគ្គតារាចម្រៀងចាញ់តួបញ្ហាដោយការបែកគ្នាប្រត់គ្នាចោះប្រត់គ្នាដោយគ្មានចង់ឲ្យគ្មានពាក្យលីព្រោះខ្ញុំព្រះនេះជាអ្នកជឿចិត្តក្រំគ្រីឈុំស្រែកទៀមទីឲ្យខ្ញុំមេត្រីទៀតទៅអត់ចេះត្រីហ្មង
ងនៃជីវិតបងគ្លៀនឆ្ងាយបងតែតែនឹកបែរស្រួនរភើពេញកំឡងគំមើចាញ់បងនឹកណែស្នួនគូក្រងបងអើយទៅវាប់កាអាបោះហើយណាអាបោះហើយតា
ចាំ ខ្វាយ ត្រាវ មុន ឲ្យ បង ដើម ស្នេហ៍ យើង